វង់ក្រចកមកគឺចេញជាលក្ខណៈគ្រួសារតែម្ដងផងដែរសូមបង្ហាញក្តីស្រឡាញ់ទៅកាន់អ្នកមានគុណនាងខ្ញុំទាំងអស់និយាយទៅអ្នកដែលនៅក្នុងភូមិគាត់ដឹងហើយថាគ្រួសាររបស់ខ្ញុំគឺអត់ចេញពីគ្រួសារអ្នកអត់ប្រឹងប្រែងរកដោយខ្លួនឯងនេះដែរក៏ចង់លើកទឹកចិត្តដល់ពុកហើយនិងម៉ែទោះអភ័ព្វបងប្អូនញាតិប៉ុន្តែពុកម៉ែមានសំណាងមានកូនដ៏ល្អៗនៅថែនៅការពារនៅជួយជ្រោមជ្រែងសឹងថាប្រៀបធៀបទៅគេរតីអ្នកខ្លះគឺអត់បានប្រហែលទេខ្ញុំសូមនិយាយមួយចំនួនសារឪពុកខ្ញុំគាត់អភ័ព្វសាច់ញាតិឬក៏បងប្អូនរបស់គាត់ប៉ុន្តែចំពោះកូនកូនរបស់គាត់គឺដឹកដល់ថែរក្សាសំខាន់ណាស់គឺផ្គត់ផ្គង់ជួយជ្រោមជ្រែងមែនតើចង់ប្រាប់ថាកូនកូនទាំងអស់គឺស្រឡាញ់ពុកនិងម៉ែខ្លាំងខ្លាំងចង់ឲ្យម៉ែនិងពុកឈប់ខ្វល់ឈប់គិតច្រើនយើងម្នាក់ម្នាក់វាតែងតែមានជួបខ្លះមានភ័ព្វសំណាងល្អបានបងប្អូនស្រឡាញ់អ្នកខ្លះទៀតអភ័ព្វញាតិអភ័ព្វបងប្អូនអ្នកខ្លះទៀតអភ័ព្វទាំងទ្រព្យហើយអភ័ព្វទាំងញាតិទៀតអញ្ចឹងកន្លែងនេះគឺមានខ្វះខាតរៀងៗខ្លួនគាត់ថាអ្នកខ្លះខ្វះកន្លែងនេះអ្នកខ្លះខ្វះកន្លែងនោះតែសម្រាប់ពុកហើយនិងម៉ែទោះអត់មានបងប្អូនដែលល្អជួយតែពុកនិងម៉ែមានកូនដ៏ល្អល្អជួយពុកហើយនិងម៉ែបានខ្ញុំនៅតែនិយាយថាអត់ចង់ឲ្យគិតច្រើនទៀតទេអ្វីប៉ុណ្នេះគឺអត់អាចយកអីទៅបានទោះបីតែអ្នកដែលកំពុងតែសើចយំនៅលើជីវិតគ្រួសារយើងក៏នៅតែមិនអាចយកទៅបានដូចគ្នារឿងដែលកើតឡើងគឺសុទ្ធសឹងតែគេផ្ដើមដូចគ្នាគេនិយាយថាគ្រួសារយើងមានរឿងរហូតហើយគ្មាននរណាម្នាក់ចង់ឲ្យកើតរឿងនឹងឡើងដូចគ្នាខ្ញុំពិតជាឈឺចាប់ខ្លាំងមែនទែនពេលដែលគេនិយាយថាពណ៌ដល់ឪពុកម្ដាយខ្ញុំព្រោះអីខ្ញុំស្រឡាញ់ឪពុកនិងម៉ែខ្ញុំខ្លាំងមែនទែនតាំងពីតូចដល់ធំគឺចង់រកស៊ីឲ្យមានបានជួយគ្រួសារមានលទ្ធភាពជួយគ្រួសារឲ្យកាន់តែរីកចម្រើនតែតែចង់ចាញ់ឈ្នះអ្នកណាគេនិយាយឲ្យភាពស្មោះត្រង់ខ្ញុំចង់តែឈ្នះខ្លួនឯងមកមុខថាខ្ញុំជាមនុស្សម្នាក់ដែលទន់ខ្សោយខាងផ្លូវចិត្តទាំងផ្លូវកាយហើយមានតែកម្លាំងនឹងឯងបានខ្ញុំខំប្រឹងថាធ្វើម៉េចឲ្យជីវិតខ្លួនឯងល្អប្រសើរទោះមិនបាច់ perfect ឲ្យតែបានមរស់មរស់ស្រួលបានទេហើយអត់ចាំបាច់ទៅចំណែនឬក៏ឈ្នះនេះឬក៏ទៅស្អប់អ្នកណាគេម្នាក់ទេសារផ្លូវចិត្តថែរក្សាតែផ្លូវកាយថែតែសុខភាពមើលថែតែជីវិតគ្រួសាររបស់យើងឲ្យរស់ស្រួលមានក្តីសុខគឺពេញលេញអូននេះដែរគាត់តែចង់លើកទឹកចិត្តឲ្យពុកនិងម៉ែគិតតែខ្លួនឯងអភ័ព្វញាតិ។